បាទរបៀបបង្កើតH scroll ពាក់ព័ន្ធជាមួយកម្មវិធី H scroll នេះផងដែរយើងអាចគ្រាន់តែ scroll មើលវីដេអូខ្លីៗអញ្ចឹងយើងទទួលបានការអញ្ចឹងណាបងប្អូនអរគ្នាអញ្ចឹងជាដំបូងយើងចុចចូលកន្លែង create account នេះបាទអញ្ចឹងយើងចុចបាទចុចកន្លែងហ្នឹងមកហើយយើងចុចពាក្យថាយល់ព្រមបាទហើយបន្តកន្លែងនេះទៀតយើងដាក់ ID របស់យើងណាយើងចង់ដាក់លេខមិនក៏បានដែរប៉ុន្តែយើងទៀមទាជាពិសេសយើងអាចដាក់លេខទូរស័ព្ទក៏បានដែរឬក៏ដាក់ឈ្មោះរបស់យើងអញ្ចឹងណាមានលេខអក្សរអីចឹងទៅបាទអញ្ចឹងខ្ញុំដាក់ក្នុងនេះខ្ញុំដាក់បាទដាក់អញ្ចឹងទៅស្វាន់កៅໄວអញ្ចឹងទៅបាទដាក់ថែមទៀតមកដាក់ម្ដងទៀតមក ID ហ្នឹងយ៉ាប់វិញយើងដាក់លេខទូរស័ព្ទវិញក៏បានដែរបាទខ្ញុំដាក់លេខទូរស័ព្ទ 0.1 75 04 2 7 1អីទៅហើយបន្តទៀតយើងpassword កន្លែងនេះគេដាក់ឲ្យចាំពី8ទៅដល់12អញ្ចឹងណាមានលេខមានលេខអក្សរអញ្ចឹងខ្ញុំសូមដាក់សម្បត្តិកន្លែងនឹងតិចបាទអញ្ចឹងជាបន្តយើងកន្លែងនេះយើងដាក់ password ហើយដាក់ password ម្ដងទៀតកន្លែងនេះបាទ password ម្ដងទៀតហើយបន្តមកទៀតយើងដាក់យើងដាក់ Gmail អញ្ចឹងណាបងប្អូនបាទដាក់ Gmail យើងមកឥឡូវនេះខ្ញុំដាក់ Gmail របស់ខ្ញុំអញ្ចឹងណាហើយយើងមុនយើងចូលដល់បានយើងត្រូវចុចsend នេះមកបាទយើង send អានេះសិនបាទបាទយើងចុចពាក្យថាយល់ព្រមបន្តទៀតយើងចូលទៅមើល Gmail របស់យើងមកបាទបន្តទៀតយើងទៅយកលេខកូដនៅក្នុង Gmail របស់យើងហើយយើងយកមកផាសកន្លែងនេះមកយើងផាសកន្លែងនេះអញ្ចឹងលេខកូដនៅក្នុង Gmail របស់យើងមាន6ខ្ទង់អញ្ចឹងយើងអាចបន្តទៀតយើងចុចកន្លែងឆែកកន្លែងនេះដើម្បីបញ្ជាក់ថា referral លេខទូរស័ព្ទ09435271នេះបាទពិតប្រាកដបាទអញ្ចឹងយើងចុចកន្លែងនេះមកបាទអញ្ចឹងឥឡូវវាលោតចេញពណ៌អញ្ចឹងហើយបាទលោតចេញពណ៌អញ្ចឹងយើងអាច create account បានហើយបាទអញ្ចឹងយើងចុចកន្លែងនេះមកបាទអញ្ចឹងវាចេញពាក្យថា congrats អញ្ចឹងមានន័យថាយើងនឹងហើយនឹងចេញសញ្ញា tick នេះយើងបានបង្កើតដោយជោគជ័យហើយអញ្ចឹងយើងគេដាក់ថា welcome to the H scroll journey together we begin a new chapter បាទអញ្ចឹងយើងអាចចូលក្នុង app នេះដើម្បីចូលគណនីរបស់យើងជាដំបូងមិញគឺយើងមាន ID ហើយនឹង password របស់យើង password យើងត្រូវចាំហើយកត់ទុកណាបងប្អូនអរគ្នាបាទអញ្ចឹងវីដេអូពាក់ព័ន្ធជាមួយការបង្កើត scroll នេះគឺមានតែប៉ុណ្ណឹងតែ complex ក៏ដាក់
referral code របស់ខ្ញុំគឺ099432271បាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាទ